ជម្រាបសួរពុកម៉ែបងប្អូនគ្នាក៏សួស្តីអ្នកនរគ្នាអឺអ្នកនរគ្នាធ្លាប់ឮពាក្យ hack អត់ហើយពេលអ្នកនរគ្នាឮពាក្យ hack អ្នកនរគ្នាគិតដល់រឿងអីមុនគេបើសម្រាប់ខ្ញុំកាលពីមុនដល់ពេលដែលខ្ញុំឮពាក្យ hack ខ្ញុំគិតដល់រឿងពីរទីមួយគឺខ្ញុំគិតដល់ក្រុម hacker ដូចក្នុងរឿងហ៎ពេលដែលយើងមើលរឿងខ្លះវាមានតកតងនឹងការ hack អញ្ចឹងណាខ្ញុំនឹកដល់ក្រុម hacker ដែលគាត់នៅក្នុងបន្ទប់រៀងងឹតងឹតហើយគាត់មានអាវ hoodie គាត់ហើយមានអឺស្រោមមុខគាត់អីចឹងណាហើយមួយទៀតអឺដែលខ្ញុំគិតគឺខ្ញុំគិតថាការ hack ទាំងអស់គឺជារឿងដែលអាក្រក់ហើយខុសច្បាប់ប៉ុន្តែតាមពិតថ្មីថ្មីហ្នឹងខ្ញុំបានស្រាវជ្រាវខ្លួនឯងដល់ខ្ញុំបានធ្វើការ research ហើយក៏បានឆ្លងកាត់ការរៀនសូត្រមកខ្ញុំក៏ដឹងនៅ ការពិតថ្មីមួយគឺការ hack វាមិនប្រកាសថាសត្វតែជាការដែលអាក្រក់ហើយជារឿងដែលខុសច្បាប់នោះទេហើយមានការ hack ខ្លះអាចឲ្យយើងរកលុយបានទៀតតែកុំតន់សូមស្ដាប់ឲ្យចប់សិនកុំចេះ hack នេះផ្ដាស់ប្រយ័ត្នដូរកន្លែងញ៉ាំបាយទាំងពីរនាក់អឺអញ្ចឹងអឺមុននឹងចូលទៅដល់ការបកស្រាយវិជ្ជាតកតងទៅនឹងការ hack ហ្នឹងវាមានចំណុចល្អណាស់អាក្រក់មិនខ្ញុំសូមបញ្យល់ពីhack តិច hack ហ្នឹងបកប្រែជាភាសាខ្មែរយើងអាចបកប្រែបានថាជាការវាយប្រហារអញ្ចឹងណាហើយវាយប្រហារវាមានច្រើនរូបភាពនិងច្រើនទម្រង់ទៅតាមស្ថាប័នឬក៏តាមស្ថានភាពនៃការវាយប្រហាររៀងខ្លួនតែសូមបញ្យល់ជារួមអាចថាបើយើងបកប្រែជាខ្មែរជាការវាយប្រហារហើយគេសំដៅទៅលើការវាយប្រហារមានថាការវាយប្រហារទៅលើព័ន្ធបច្ចេកវិទ្យាឬក៏ព័ន្ធកម្មវិធីណាមួយដូចជាកម្មវិធីទូរស័ព្ទដៃកម្មវិធីកុំព្យូទ័រឬក៏ហ្គេមអីយ៉ាងនេះអញ្ចឹងទៅហើយគោលបំណងនៃការ hack ពីច្រើនវាអាចថាជាការhack ដើម្បីលួចយកទិន្នន័យរបស់ក្រុមហ៊ុនណាមួយឬក៏ស្ថាប័នណាមួយហើយក៏អាចជាការ hack ដើម្បីលួចយកទិន្នន័យអ្នកប្រើប្រាស់នៃ application ឬក៏system ណាមួយអញ្ចឹងទៅហើយវាមានច្រើនលើសនឹងទៀតគាត់ថាខ្ញុំបញ្យល់បានត្រួសត្រាប៉ុណ្ណឹងបើសិនជាបងបងចង់ដឹងបន្ថែមអាច research បានហើយបញ្ជាក់ផងដែរមុននឹងចូលដល់វីដេអូនេះថាខ្ញុំសូមបញ្ជាក់ថាវីដេអូនេះគឺខ្ញុំធ្វើឡើងក្នុងគោលបំណងចង់ចែករំលែកចំណេះដឹងដែលខ្ញុំទទួលបានពីការ research និងការរៀនទេហើយវាអាចចំណុចខ្លះខ្ញុំនិយាយទៅវាអត់ត្រូវអញ្ចឹងបើសិនជាខ្ញុំនិយាយត្រូវទៅខ្ញុំសុំទោសហើយខ្ញុំក៏រីករាយនឹងទទួលនៅ advice ឬក៏ការណែនាំពីបងបងនៅចំណុចដែលខ្ញុំនិយាយទៅអត់ត្រូវអាចថារៀនគ្នាទៅវិញហ្មងខ្ញុំរីករាយនឹងរៀនអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំសូមចូលទៅដល់បកស្រាយថាហេតុអ្វីបានខ្ញុំនិយាយថាការ hack និង hacker គឺមានអ្នកល្អហើយនិងមានចំណុចល្អរបស់វាទីមួយគឺ hacker ដែលល្អ hacker ដែលល្អមានន័យថា hacker ហ្នឹងគាត់គាត់គាត់ចេះ hack ដែរគាត់ថាគាត់អត់ hack យើងទេឧទាហរណ៍ថាតាមក្រុមហ៊ុនណាមួយអញ្ចឹងជាធម្មតាឧទាហរណ៍ដូចតាមក្រុមហ៊ុនធំៗអញ្ចឹងណា100%ហ្មងដឹងគាត់មានឯក្រុម hacker អាចថាមិនមែនក្រុម hacker ទេមិនមែនគេមិនមែនហៅក្រុម hacker ទេគាត់ថាយើងខ្ញុំអ្នកបញ្យល់នេះខ្ញុំសូមហៅថាក្រុម hacker ចុះដែលគាត់មានតួនាទីចាំការពារ system របស់គាត់ការពារអង្គភាពរបស់គាត់ពីការ hack ចូលពីអ្នកខាងក្រៅឬក៏ដៃគូគាត់ចេញមកក្រុមហ៊ុនរបស់គាត់ឬក៏ស្ថាប័នរបស់គាត់ហើយបើនិយាយស្រួលយល់ទៅបើយើងប្រៀបធៀបក្នុងជីវិតពិតជាក់ស្ដែងណា hacker ដូចជាចរចឹងឧទាហរណ៍ថាក្នុងគ្រួសារយើងចុះឧទាហរណ៍ស្ថាប័នមួយជាគ្រួសារយើងចុះអញ្ចឹងមានក្នុងសមាជិកគ្រួសារហ្នឹងមានម្នាក់គាត់ជាចរឬគាត់ដឹងពីរបៀបដែលចរលួចអញ្ចឹងគាត់អាចជាអ្នកដែលការពារយើងពីការលួចរបស់ចរដែរអញ្ចឹងការ hack ក៏ដូចគ្នាដែរឧទាហរណ៍ថានៅក្នុងក្រុមហ៊ុនរបស់យើងមានក្រុមពួកគាត់ដែលជាអាចថាអ្នកដែលមានជំនាញខាងការ hack ហ្នឹងគាត់អាចយល់ពី technique ដែល hacker នឹងអាច hack មកកាន់ស្ថាប័នរបស់យើងដើម្បីលួចទិន្នន័យឬក៏ធ្វើកម្មភាពមួយដែលវាប៉ះពាល់ដល់ស្ថាប័នរបស់យើងអញ្ចឹងគាត់ដឹងមុនគាត់ដឹងមុនអញ្ចឹងគាត់អាចរៀបចេញជាផែនការដើម្បីទប់ស្កាត់ការ hack ហ្នឹងដោយអាចថាបរៀនទៅកាន់បុគ្គលិកនៅក្នុងស្ថាប័នរបស់គាត់ឬក៏មិត្តភ័ក្តិនៅជុំវិញខ្លួនរបស់គាត់ដើម្បីការពារខ្លួនពីការ hack របស់ជន hacker ដែលគាត់មានគំនិតមិនល្អឬក៏ដៃគូបដិបក្ខរបស់ស្ថាប័នរបស់គាត់ឧទាហរណ៍មួយក្នុងករណីជាក់ស្ដែងឧទាហរណ៍ថាកាលពីមួយឆ្នាំមុនអ្នកគ្នាធ្លាប់ ឃើញ link កូកាអត់ link Coca Cola ពេលតាមខ្ញុំសាបានការឆ្នាំដូចជាឆ្នាំ2020ក៏21ហ្នឹងកាលហ្នឹងអឺយើងធ្វើការចាំលេខ link មួយតតគ្នាតាម Messenger ហើយអឺដល់ពេលដែលយើងចែកលេខ link ហ្នឹងទៅហើយពេលដែលអ្នកដែលចុច link ហ្នឹងទៅវាមាន load អាផ្ទាំងលេងគេអំបិលមួយហើយវាដូចផ្ទាំងចាំវ័នហ្នឹងណាអ្នកខ្លះគាត់ឈ្នះ iPhone អ្នកខ្លះគាត់ឈ្នះលុយអញ្ចឹងទៅតែចុងក្រោយមានអ្នកខ្លះគាត់បានបាត់គណនី Facebook ឬក៏បាត់គណនីបណ្ដាញសង្គមផ្សេងផ្សេងអាហ្នឹងមូលហេតុអីគឺដោយសារតែ link ទាំងអស់ហ្នឹងគឺវាមានមេរោគអញ្ចឹងពេលដែលគាត់ចុចទៅគឺគេ hack គាត់ហើយការ hack ហ្នឹងវាមានច្រើនរូបភាពច្រើនទម្រង់គាត់ថាពេលខ្លះយើងអត់ដឹងប្រសេសខាងក្រោមមិនទេគាត់ថា link ខ្លះវាមានមេរោគតែ link ខ្លះវាជា link ពិតប្រាកដតែកម្រអា link វាមិនដែលសុកសុកណាឈ្នះ9រាប់ម៉ឺនដុល្លារអ្នកនេះឆ្ងល់អញ្ចឹងគួរប្រយ័ត្នឥឡូវសម្បូរច្រើនអាហ្នឹងគេហៅ phishing អាហ្នឹងជាចំណុចមួយដែលឧទាហរណ៍ថាអឺខាង hacker ឬក៏ខាង hacker ចិត្តល្អយើងហៅគាត់ហៅគាត់ថាជា hacker ចិត្តល្អចុះអញ្ចឹងគាត់ដឹងតែ link មានមេរោគអញ្ចឹងដើម្បី prevent ឬក៏ការពារយើងពីការ hack ដោយជនមិនស្គាល់មុខនឹងឬក៏ hacker ដែលគាត់អត់ល្អហ្នឹងអញ្ចឹងគាត់ដឹងថាអូ link នឹងមានមេរោគអញ្ចឹងគាត់បរៀនឬក៏ប្រាប់ជូនជាដំណឹងទៅអ្នកអឺក្បែរខ្លួនរបស់គាត់ឬក៏បុគ្គលិកក្នុងស្ថាប័នរបស់គាត់អញ្ចឹងទៅដើម្បីការពារខ្លួនកុំឲ្យគេ hack បានអាហ្នឹងជាចំណុចល្អរបស់ hacker ដែលខ្ញុំនិយាយថាមានអ្នក hacker ខ្លះក៏ល្អនេះគ្រាន់តែជាចំណុចមួយទេហើយវាមានចំណុចច្រើនទៀតគាត់ថាខ្ញុំសូមលើកតែចំណុចនេះមួយវាអាចមានចំណុចច្រើនទៀតចាហើយមួយទៀតគឺការ hack វាល្អហើយការ hack ខ្លះបានលុយទៀតមិនបានខ្ញុំនិយាយអញ្ចឹងគឺឧទាហរណ៍ជាក់ស្ដែងទៅនៅក្នុងអឺមិនថាតែរាល់កម្មវិធីអឺធំធំដែលយើងប្រើប្រាស់រាល់ថ្ងៃដូចជារបស់ក្រុមហ៊ុន Google របស់ក្រុមហ៊ុន Microsoft អញ្ចឹងណាអឺ system មួយចំនួនមុននឹងគេដាក់ឲ្យយើងប្រើប្រាស់គឺគេឆ្លងកាត់ដំណាក់កាលច្រើនណាស់ហើយក្នុងដំណាក់កាលហ្នឹងក៏មានដំណាក់កាលមួយដែលគេធ្វើការតេស្តដោយធ្វើការ hack hack ទៅ hack ទៅលើកម្មវិធីហ្នឹងឬក៏ software ហ្នឹងដើម្បីបញ្ជាក់ថា software ហ្នឹងវាមានសុវត្ថិភាពនិងមានទំនុកចិត្តសម្រាប់អ្នកប្រើប្រាស់នៅពេលដែលយើងប្រើប្រាស់ទៅគេអត់អាច hack លួចទិន្នន័យរបស់យើងបានគេអាច hack លួចទិន្នន័យរបស់ស្ថាប័នហ្នឹងបានយេគាត់ថា technical ខាង background ហ្នឹងគេអាចធ្វើច្រើនលើគាត់ថា concept គេឬក៏គំនិតមុននឹងគេមានថាជាទូទៅមុននឹងគេដាក់យើងប្រើប្រាស់គឺកម្មវិធីហ្នឹងគឺសុទ្ធតែឆ្លងកាត់ការធ្វើតេស្តច្រើនដំណាក់កាលហើយមានទាំងការ hack ហ្នឹងទៀតដើម្បីបញ្ជាក់ថាការ hack អឺអឺដល់ពេលដែលគេ hack ទៅអត់ចូលណាឧទាហរណ៍ថាយើងបង្កើត app មួយចុះយើងបង្កើត app មួយដែលអាចលេង chat មួយគ្នាបាន call វីដេអូមួយគ្នាបានហ្នឹងណាអញ្ចឹងដល់ពេលដែលយើងមុននឹងដាក់ app ហ្នឹងទៅលើ Play Store ឬក៏ App Store ឲ្យគេប្រើអញ្ចឹងយើងក៏ត្រូវតេស្តដែរថាអូ app ហ្នឹងមានសុវត្ថិភាពអត់អត់មានយើងអត់មានអ្នក hack ចូលមិនមែនយើងដាក់ឲ្យគេប្រើប្រាស់ហើយគេលេង chat មួយគ្នាពេលខ្លះគេនិយាយព័ត៌មានសំខាន់ហើយស្រាប់មានអ្នក hack ចូលមើលឃើញយើងឆ្លើយឆ្លងគ្នាអាហ្នឹងវាវាប៉ះពាល់ខ្លាំងមែនទែនដល់ការរកស៊ីរបស់យើងអ្នកដែលគាត់ផលិតកម្មវិធីហ្នឹងវាធ្វើឲ្យបាត់បង់ទំនុកចិត្តអីផ្សេងៗហ្នឹងណាអាហ្នឹងជាជាចំណុចល្អមួយនៃការ hack ហើយមួយទៀតដែលខ្ញុំនិយាយថាការ hack ហ្នឹងអាចរកលុយបានគឺក្រុមហ៊ុនធំធំមួយចំនួនដូចជា Google Apple គាត់មានកម្មវិធីមួយដែលហៅថា Bug Bounty Program បើតាមអឺអីដែលយើងអីដែលខ្ញុំធ្លាប់ឃើញកន្លងមកក៏ page បងបងចាប់គៀវក៏ធ្លាប់ផុសដែរដែលតាក់ទងនឹងការ hack ឲ្យបានលុយតែមិនមែនយើងចេះ hack ទៅពីទៅពីណាគេមានរបៀបរបបនៃការ hack របស់គេមែនថារបៀបអាហ្នឹងដូចធ្វើ test system របស់គេអញ្ចឹងណាពេលដែលយើងអគេមានឧទាហរណ៍មាន product ថ្មីមួយគេអត់ទាន់ឲ្យយើងប្រើប្រាស់ទេគាត់ថាគេដាក់ជា version ណាមួយអាចថា version test អញ្ចឹងណាឬក៏យ៉ាអាចថា version test អញ្ចឹងគេបើកឲ្យអឺអាចថាអ្នក technical ឬក៏ hacker ខាងក្រៅហ្នឹងអាចធ្វើការ test product ហ្នឹងបានតែ product ហ្នឹងអាចថាយើង test hack មិន hack ទៅដល់ពេលដែលយើង hack ឧទាហរណ៍ថាយើង hack ឃើញបាក់បាក់ហ្នឹងអាចចន្លោះប្រហោងនៅក្នុង system ឬក៏កម្មវិធីហ្នឹងយើងត្រូវ report ទៅគេវិញដើម្បីគេយកអា bug ហ្នឹងឬក៏បញ្ហាហ្នឹងទៅដោះស្រាយមុននឹងដាក់ឲ្យអ្នកប្រើប្រាស់គេប្រើប្រាស់មិនមែនយើង hack បានដឹងថាមាន bug ហើយយើងយកទៅចែកចាយទេអាហ្នឹងវាខុសច្បាប់អាហ្នឹងយើងអាចប្រឈមមុខនឹងផ្លូវច្បាប់តាមស្ថានភាពជាក់ស្ដែងតែបើយើងធ្វើតាមត្រូវតាមនីតិវិធីរបស់គេមានថាយើង hack ហើយយើងដឹងពីចន្លោះផងយើងប្រាប់ទៅខាងក្រុមហ៊ុនដែលគាត់អភិវឌ្ឍកម្មវិធីហ្នឹងគាត់យកអាហ្នឹងទៅកែហើយគាត់អាច pay ឲ្យយើងតាមស្ថានភាពជាក់ស្ដែងនៃឧទាហរណ៍ថា bug ហ្នឹងវាសំខាន់អត់ អាចថាឧទាហរណ៍ឧទាហរណ៍មួយខ្ញុំបាក់ឧទាហរណ៍តិចគឺថាឧទាហរណ៍តាក់ទងនឹង Messenger ចុះតាក់ទងនឹងការ encrypt data អាហ្នឹងវាជាពិសេសខាងក្រោយទេដល់ពេលដែលយើង chat ឆ្លើយឆ្លងមួយគ្នាហ្នឹងវាអាចមានអឺអ្នក hacker ខ្លះគាត់អាចចាប់បានការឆ្លើយឆ្លងរបស់យើងយើង chat រកគ្នាអញ្ចឹងគាត់អាចដឹងថាយើងនិយាយអីមួយគ្នាតែឥឡូវគាត់មានមុខងារថ្មីគឺ end to end encryption ដែលអាហ្នឹងគឺវា secure សម្រាប់យើងថាពេលដែល message យើងផ្ញើពីម្នាក់ទៅម្នាក់ទោះបីថាឧទាហរណ៍ថាមានអ្នកកណ្ដាលហ្នឹងគាត់ចាប់បាន message ហ្នឹងគាត់អានអត់ដឹងដែរព្រោះអី message ហ្នឹងគឺ encrypted បាត់ហើយអញ្ចឹងគាត់អត់ដឹងថា message ហ្នឹងនិយាយអីទេវាជាអក្សរមួយដែលយើងអានអត់យល់ប៉ុន្តែកុំព្យូទ័រអានយល់អញ្ចឹងអាហ្នឹងតែបើសិនឧទាហរណ៍ថាមានអ្នក hack អា function ហ្នឹងបានអាចថានិយាយរួម hack hack អា function ហ្នឹងបានអាចថាពេលដែលយើងផ្ញើសារឆ្លងឆ្លើយទៅគ្នាទៅវិញមកហើយគាត់អាចចាប់អាហ្នឹងបានហើយគាត់អាចអាន data ហ្នឹងបានយេអាហ្នឹងគឺសំខាន់វាអាចយើង report ទៅខាងក្រុមហ៊ុន Facebook ទៅឬក៏យ៉ាក្រុមហ៊ុន Facebook ទៅគាត់នឹង pay លុយយើងតាមនឹងហើយអាហ្នឹងសំខាន់ណាស់សម្រាប់ពួកគាត់ជាក្រុមហ៊ុន technology មូលហេតុអីសំខាន់ព្រោះអីអឺដូចយើងដឹងស្រាប់ហើយកម្មវិធីមួយឬក៏ app កម្មវិធីមួយយើងចង់ឲ្យគេមានអ្នកប្រើប្រាស់ច្រើនគឺតើវាមាន quality ដែរទាំងទំនុកចិត្តទាំង security ទាំងអីច្រើនហើយឥឡូវវាមានកម្មវិធីច្រើនបើសិនជា app របស់យើងចាញ់មកអត់មានអឺគុណភាពអត់មានសុវត្ថិភាពអញ្ចឹងណាគេហ៊ានប្រើប្រាស់របស់យើងហើយពេលខ្លះ app ខ្លះគេប្រើសម្រាប់ធ្វើការងារទៀតដូច Telegram អញ្ចឹងអាហ្នឹងគេគិតមែនទែនសម្រាប់យើងអ្នកអឺប្រើប្រាស់ទូទៅអត់អីទេតែអ្នកខ្លះគាត់ការងារមួយចំនួនគាត់ច្រើនអញ្ចឹងឯកសារខ្លះឬក៏ការឆ្លើយឆ្លងហ្នឹងគាត់គាត់ចាំបាច់អញ្ចឹងអាហ្នឹងគឺជារឿងមួយដែលគាត់ត្រូវគិតអញ្ចឹងឧទាហរណ៍ថាបើសិនជា app ហ្នឹងអត់គិតរឿងដល់រឿងហ្នឹងមានគេ hack បែកធ្លាយទិន្នន័យរបស់អ្នកប្រើប្រាស់អញ្ចឹងក្រុមហ៊ុនហ្នឹងគឺប្រឈមច្រើនណាស់បញ្ហាច្រើនអាចខាតបង់ច្រើនហើយអីដែលពិបាកបំផុតគឺ build ទំនុកចិត្តរបស់អ្នកប្រើប្រាស់មកវិញដោយសារតែឧទាហរណ៍ថាយើងធ្វើក្រុមហ៊ុនហ្នឹងអត់បានតេស្តឲ្យគ្រប់ជ្រុងជ្រោយអត់បានជួលគេតេស្តជួយ hack ជួយអីអញ្ចឹងឬក៏អត់មានធ្វើការតែគ្រប់គ្រាន់ណានៅពេលគេ hack បានណាគឺវាប្រឈមអញ្ចឹងអាហ្នឹងជាចំណុចល្អនៃការ hack មានថាការ hack ខ្លះបើយើងធ្វើត្រូវផ្លូវយើងធ្វើមានវារបបត្រឹមត្រូវអាហ្នឹងយើងអាចបានលុយមកវិញប៉ុន្តែបើសិនជាយើងយកចំណេះដឹងដែលយើងចេះហើយយើងទៅ hack គេទៅពីទៅពីលួចទិន្នន័យគេលួចទិន្នន័យរបស់ស្ថាប័នណាមួយឬក៏ hack ចូល system ណាមួយដែលខុសច្បាប់ហើយយកទិន្នន័យនឹងទៅចែកចាយខុសច្បាប់អាហ្នឹងវាជារឿងខុសច្បាប់ហើយសូមកុំធ្វើអញ្ចឹងហើយនិយាយដល់រងចំណុចនេះខ្ញុំក៏អឺនេះក៏ជាគំនិតរបស់ខ្ញុំនេះក៏ជាកូនចិត្តរបស់ខ្ញុំទេខ្ញុំក៏ចង់លើកចិត្តឲ្យបងប្អូនដែលគាត់រៀននៅតាមវិទ្យាល័យឬក៏រៀននៅសាកលអីចឹងណាបើសិនជាគាត់ចាប់អារម្មណ៍ថាហ្នឹងគាត់គួរចំណាយពេល research ច្រើនហើយធ្វើវាត្រូវផ្លូវកុំរៀនវាទៅធ្វើអីទៅខុសណាយើងចេះ hack មែនគឺណាបើយើងនេះយើងព្យាយាមស្វែងរកផ្លូវណាដែលអាចអឺយកអា passion របស់យើងហ្នឹងមកធ្វើឲ្យវាត្រូវផ្លូវអាចជួយយើងទៅថ្ងៃអនាគតទៀតកុំដើរ hack account គេពីពីដូច hack account ក្រៃទៅពីពីអាហ្នឹងពេលខ្លះវាខុសច្បាប់អីចឹងណាយើងយ៉ាយើងយើងគួរយល់ហើយមួយទៀតអឺការ hack ដែលអាក្រក់គឺដូចយើងដឹងស្រាប់ហើយពេលខ្លះយើងយើងចេះជំនាញ hack ហ្នឹងអូយើងទៅ hack ធនាគារនេះយកលុយនេះយកលុយនោះអូអាហ្នឹងគឺជារឿងដែលខុសច្បាប់អាហ្នឹងគឺជាចំណុចអាក្រក់ខ្ញុំគិតថាចំណុចអាក្រក់អ្នកគ្នាអាចដឹងច្រើនគាត់ថាចំណុចល្អអាចថាពេលខ្លះអ្នកគ្នាអត់ទាន់ដឹងឬក៏បងបងខ្លះគាត់អាចដឹងហើយបើបងបងធ្វើការនៅខាង IT ឬក៏ខាង computer science ហ្នឹងគាត់ដឹងច្រើនណាស់ថាបងបងដែលគាត់ធ្វើការផ្សេងឬក៏បងប្អូនដែលគាត់ដែលបាន research ឬក៏ដែលបានធ្វើការស្រាវជ្រាវអញ្ចឹងគាត់អាចអត់ដឹងអាហ្នឹងអីដែលខ្ញុំចង់ចែករំលែកហើយមួយទៀតអីដែលខ្ញុំនិយាយគឺវាមិនប្រកាសថាវាត្រូវ100%ទេថាវាអាចជាព័ត៌មានដែលអ្នកអ្នកខ្លះក៏អត់ទាន់ដឹងអញ្ចឹងខ្ញុំចង់ចែករំលែកហើយខ្ញុំក៏រីករាយនឹងទទួលនៅការ feedback មកវិញដែរហើយ topic របស់ខ្ញុំថ្ងៃនេះដូចជាអត់មានអីទៀតទេអរគុណច្រើន។